ដែលដៃមកខាងមិនឮទេព្រោះហេតុផលនេះទើបគាត់ប្រើធွာកៅដាក់ខេកបងប្អូនជាទីគ្រប់រອບបានពះប៉ុនជាមួយនឹងម្ចាស់បំណុលបានប្រើធွာកៅដាក់ផេនខេកដែលបង្កឲ្យមានការចាក់បារំងយ៉ាងខ្លាំងលើបណ្ដាញដំណាក់ទំនងសង្គមដោយសារតែមានការខឹងសម័យយ៉ាងខ្លាំងចំពោះផេនខេករយៈពេលជិត1ឆ្នាំតទៅហើយដែលมันបានសងទៅកាន់ម្ចាស់បំណុលវិញជាពិសេសម្ចាស់បំណុលក៏ខ្ចីគេតយកមកអោយខេកផងដែរ ដើម្បីដោះស្រាយបញ្ហាជីវភាពនៅក្នុងសកម្មភាពមួយនេះសូមជំរាបផងដែរថា팬케កកំពុងតែជួបទុក្ខផ្ដុំផ្ដួនគឺទុក្ខទី1ប្ដីលែង팬케កតែមានប្របន្ទាប់ពីរៀបការគ្នាបានមួយសពាដានិងទុក្ខទី2មកចាប់បំលបានផ្សព្វផ្សាយផ្អល់ Facebook ជុំទឹដែល팬케កចំពាក់រាប់មើលដុល្លារមិនទាន់អាចដោះស្រាយចេញដល់ឡើយនិងទី3នោះ បញ្ហាត្រូវបានមកចាប់ផ្ទះជួលដីញចេញតែមក12យប់ដោយសារបញ្ហាធម៌មពផតគឺគ្មានទឹកប្រាស់ដើម្បីសងទៅកັນម្ចាស់ផ្ទះក៏ដូចជាអត់មានលុយបង់ថ្លៃផ្ទះជួលរយៈពេល2ខែនេះដែលសកម្មភាពមួយនេះធ្វើឲ្យម្ចាស់ផ្ទះជួលมันអាចទទួលយកផេនខេកបានវិញទេរហូតដល់ដេញផេនខេកចេញតែម្ដង សូមជម្រាបផងដែរថា팬케이크គឺជាតារាភេទទី3ដែលមានឈ្មោះបោះសំឡេងហើយក៏ជាពិធីការនីប្រចាំកម្មវិធីស្រីファンផងដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe <Sanye> និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតដោយតែប្រិយមិត្តបានជ្រាបរួចទៅហើយថាការពិភាក្សាថ្មីថ្មីនេះតារាសំដိုင်း팬케이크បានប្រកាសនៅលើបណ្ដាញដំណាក់តំណងសង្គមរបស់ខ្លួនឯងថាជាស្វាមី បានជឿទៅដល់នៃការរណៃទីបញ្ចប់ដោយសារតែស្វ ಾನ ី៣របស់នាងក្បត់ចិត្តនាងទៅលួចមានអ្នកថ្មីហើយរឿងផ្សេងផ្សេងទៀតมันតวนបានប្រមាណផងក៏ស្រាប់តែល្បីរឿងចំភែកបំណុលគេជុំទឹះរហូតដល់150000ដុល្លាររហូតដល់គេផុសផ្អល់ Facebook នៅក្នុងនោះផងដែរមកចាប់បំណុលលើកឡើងបែបនេះថានៅក្នុងនោះម៉េចបានកុហកខ្ញុំកុហកមិនចេះចប់ហើយកុហកហើយកុហកទៀត ជាពិសេសការកុហកថាមកសងបំណុលប៉ុន្តែជាចុងក្រោយມັນមកសងនោះទេនៅក្នុងខ្សែដែលបានបង្ហោះដោយមកចាប់បំណុលបានបង្ហាញស ᱚ បញ្ជាក់ឲ្យឃើញថា pancake គឺធ្លាប់សន្យាចំពោះមកចាប់បំណុលថានឹងសងនឹងចង់លេងយ៉ាងម៉េចក៏លេងចឹងទៅហើយយល់លុយខ្ញុំរាប់មែនដុល្លារមកនិយាយបែបនេះវាគឺជារឿងមួយដែលมันអាចຕົកចិត្តបានឡើយឥឡូវនេះ មកចាស់បំノルមិនតិចអ្នកនោះទេដែលបានបង្ហាល់លឺបណ្ដាញតំណឹងសង្គមទ iel លួយពីតារាភេទទី3រូបនេះដែលចំភែកគេជំទឹះនោះដោយចំណរព័រមេននេះមានបំណងដើម្បីទៅទៅបាននៅព័រមេនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា